្រាប់ថតតាមអ្នកដែលចែកខាងទៅកាន់ព្រះលោកខាងមុខហើយដូចនោះអែងឯកតានបតិតានទុំខាងថាពមេវៈសម្បិទ្ធតោកសោមកថាជួសថតទីបក